Haiបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយក្នុងវីដេអូនេះនឹងបង្ហាញបងប្អូនពីរបៀបនៃការ add កាមេរ៉ា Wi-Fi របស់យើងនឹងចូលទៅក្នុង app DMS ដោយងាយយល់ហើយនឹងឆាប់រហ័សអញ្ចឹងនៅថ្ងៃនេះខ្ញុំសូមយកប្រភេទ model Wi-Fi កាមេរ៉ាពីប្រភេទរបស់ brand តាហោរបស់យើងសារតែប្រភេទ Wi-Fi ដែលជាប្រភេទ outdoor យើងមានលក្ខណៈដូចបែបនេះហើយបងប្អូនធ្វើការដោតបែបនេះហើយចំណែកប្រភេទ indoor បងប្អូនអាចធ្វើការដោតបែបនេះបានអញ្ចឹងដោយសារប្រភេទ Wi-Fi កាមេរ៉ារបស់យើងប្រភេទ indoor ហើយប្រភេទ outdoor វាមានខ្សែខុសគ្នាបន្តិចប៉ុន្តែខ្ញុំសូមបង្ហាញ detail នៅក្នុងវីដេអូមួយនេះអញ្ចឹងប្រភេទ Wi-Fi កាមេរ៉ា outdoor ដែលវាមានខ្សែបែបនេះបងប្អូនគ្រាន់តែយកដូចរបស់យើងដោតចូលទៅក្នុង Pri ទៅហើយនៅខាងនេះខាងចុងម្ខាងបងប្អូនគ្រាន់តែដោតបែបនេះហើយសម្រាប់បែបនេះបងប្អូនអាចរុំស្គុតឬក៏យើងមាន cover ដែលវាមានមកជាមួយនឹងប្រអប់នឹងស្រាប់ដោតវាចូលហើយយើងរុំស្គុតឲ្យបានស្អាតដើម្បីកុំឲ្យទឹកចូលខូចកន្លែងនេះអញ្ចឹងបើសិនជាបងប្អូនរត់ Wi-Fi មានថាការចាប់ Wi-Fi ពីកាមេរ៉ានេះទៅដល់បងប្អូនអាចធ្វើការរត់តាមរយៈខ្សែ network ទៅតាម port នេះបានហើយមួយទៀតប្រភេទ Wi-Fi ដែលវាមានរូបរាងបែបនេះប្រភេទ Hero Series ដែលវាមាន port នៅខាងក្រៅបែបនេះហើយដែលយើងប្រើប្រាស់ជាមួយ Type C បងប្អូនអាចធ្វើការយកដូចដោតដូចជាទូរស័ព្ទរបស់យើងហ្នឹងដោតចូលទៅក្នុង Pri បាទហើយបងប្អូនដោតលក្ខណៈបែបនេះដោតនៅខាងក្រោយport នេះគឺជា port LAN សម្រាប់ network ដូចគ្នាបាទបើសិនជាបងប្អូនចាប់ Wi-Fi ពីកាមេរ៉ានេះទៅដល់បងប្អូនអាចធ្វើការរត់ខ្សែ network ពី router របស់យើងចូលទៅកាន់កាមេរ៉ានេះផងដែរតែបើសិនជាយើងចាប់ដល់ហើយយើងមិនត្រូវការរត់ខ្សែចូលទៅក្នុងទីនេះទេអញ្ចឹងនៅពេលដែលបងប្អូនដោតដូចហើយវានឹងធ្វើការបង្វិលឆ្វេងស្ដាំឡើងលើចុះក្រោមហើយរហូតដល់លើសម្លេងបែបនេះនៅពេលនោះបងប្អូននឹងទទួលបានភ្លើង LED តូចមួយនៅខាងលើដែលវាចេញពណ៌បៃតងផ្លឹកលើផ្លែតអញ្ចឹងមានន័យថាបងប្អូនអាចធ្វើការ connect បានហើយប៉ុន្តែបើសិនជាកំឡុងពេលហ្នឹងវានៅភ្លើងពណ៌ក្រហមបងប្អូនអត់ទាន់ add បានទេអញ្ចឹងបងប្អូនត្រូវរងចាំរហូតដល់ភ្លើងនេះឡើងពណ៌បៃតងអញ្ចឹងកាមេរ៉ាពីរនេះគឺដូចគ្នាអញ្ចឹងបើសិនជាវាចេញពណ៌បៃតងបែបនេះហើយនៅពេលវាបង្វិលឆ្វេងបង្វិលស្ដាំចេញពណ៌បៃតងបែបនេះហើយបងប្អូនអាចធ្វើការ add វាចូលទូរស័ព្ទដៃបានអញ្ចឹងខ្ញុំយកប្រភេទ model តូចមួយនេះសិនដើម្បីធ្វើការ add ព្រោះថាកាមេរ៉ា Wi-Fi ជំហាននៃការ add ចូលទូរស័ព្ទដៃគឺវាមិនខុសគ្នានោះទេអញ្ចឹងជាដំបូងឡើយបងប្អូនចូលមកកាន់ទូរស័ព្ទដៃរបស់យើងអញ្ចឹងបើសិនជាប្រភេទ iOS បងប្អូនធ្វើការ download ពី App Store ហើយវាយពាក្យថា DMS បើសិនជាបងប្អូនប្រើ Android បងប្អូនវាយពាក្យ DMS ដូចគ្នាប៉ុន្តែបងប្អូនចូលទៅកាន់ Play Store អូខេអញ្ចឹងខ្ញុំចូលទៅក្នុង iPhone អញ្ចឹងខ្ញុំត្រូវការចូលទៅក្នុង App Store ដើម្បី search ទៅលើប្រភេទ app មួយហ្នឹងដែលវាមានឈ្មោះថា DMS អញ្ចឹងយើងចូល Play Store ហើយយើងវាយពាក្យថា DMS បន្ទាប់មកយើងចូល DMS អញ្ចឹងបើសិនជាបងប្អូនអត់ទាន់ចេះបង្កើត account ទេបងប្អូនអាចសាកសួរទៅកាន់ហាងជាដៃគូឬក៏ហាងដែលបងប្អូនទិញកាមេរ៉ាពីហាងមួយនោះដើម្បីឲ្យគាត់ជួយ register ឲ្យបងប្អូនក៏បានដែរតែនៅក្នុងការ register បងប្អូនងាយស្រួលមែនទែនបងប្អូនអាចធ្វើការ register ជាមួយនឹង email address ឬក៏ជាមួយនឹងទូរស័ព្ទដៃរបស់បងប្អូនបាទយើងមានពីរជម្រើសអូខេនៅពេលបងប្អូនមាន account ហើយបងប្អូនចូលទៅក្នុង app របស់យើងបន្ទាប់មកយើងចុចសញ្ញាបូកចុចសញ្ញាបូកខាងលើនេះមកបន្ទាប់ពីបងប្អូនចុចសញ្ញាបូកហើយបងប្អូនបង្វិលកាមេរ៉ារបស់យើងនៅខាងក្រោយនៃកាមេរ៉ាវាមាន QR code មួយអញ្ចឹងមិនថាជាប្រភេទ indoor ឬក៏ outdoor វាសុទ្ធសឹងតែមាន QR code នៅខាងក្រោយអញ្ចឹងបងប្អូនអាចធ្វើការ add វាចូលទូរស័ព្ទដៃរបស់យើងមកយើងទាញបែបនេះអូខេបន្ទាប់មកយើងដាក់កាមេរ៉ាយើងចុះធម្មតាទៅដោយសារការប្រើប្រាស់ជាមួយនឹងកាមេរ៉ាមួយនេះគឺយើងជោគជ័យហើយយើងចុចពាក្យថា next អូខេចុច next ហើយបងប្អូន connect អញ្ចឹងបងប្អូនដោយសារកាមេរ៉ាមួយនេះវា connect បានទាំង 5G ហើយនិង 2.4G ប៉ុន្តែបើសិនជាកាមេរ៉ាពួកប្រភេទមុនយើង connect បានតែ 2.4G ទេអញ្ចឹងបងប្អូនអាចត្រូវមើលដែរបើសិនជាគេដាក់សញ្ញាខ្វែងមិនអាច connect ទៅ 5G បងប្អូនត្រូវតែឆ្លាស់ Wi-Fi របស់បងប្អូនជាមួយនឹង 2.4G វិញបងប្អូនអាចធ្វើការ add ជាមួយនឹង 5G នេះបានទេអញ្ចឹងបើសិនជាបងប្អូន connect 5G គឺ connect អត់ចូលទូរស័ព្ទដៃវិញទេអញ្ចឹងយើង connect 2.4G ជំហានទី2យើងវាយ password អញ្ចឹងនៅពេលបងប្អូនវាយ password រួចហើយបងប្អូនចុចសញ្ញានេះហើយបងប្អូនរងចាំមួយផ្លែតវានឹង connect ទៅជាមួយនឹង Wi-Fi វិញវានឹងលើសំឡេងបែបនេះឯងអញ្ចឹងមានន័យថាវាចាប់ផ្ដើម connect ទៅអូខេអញ្ចឹងបងប្អូនចាំរហូតដល់ 100% អូខេកន្លែងនេះគឺបងប្អូនអាចដាក់ឈ្មោះខ្លួនឯងបានឬក៏ដាក់ឈ្មោះណាដែលបងប្អូនអាចកំណត់គឺកំណត់កន្លែងនេះបានបើសិនជាអត់ទេយើងចុចដានបន្ទាប់មកយើងចុចពាក្យថា next ពេលដែលយើងចុច next ហើយបងប្អូនចូលកន្លែងនៅខាងក្រោមមានពាក្យថា get start បងប្អូនចុច get start ទៅបើសិនជាបងប្អូនអត់ចង់ត្រឡប់រូបភាពទេប៉ុន្តែបើសិនជាបងប្អូនត្រឡប់រូបភាពបងប្អូនចុច rotate image 180 degree ហ្នឹងទៅបងប្អូននឹងទទួលបានរូបភាពដូចខ្ញុំដែលកំពុងបង្ហាញបែបនេះហើយបើសិនជាបងប្អូនដាក់នៅលើតុបងប្អូនមិនបាច់ចុចដូចខ្ញុំទេបងប្អូនគ្រាន់តែចុច get start ទៅគឺជោគជ័យអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះរៀងវែងបន្តិចប៉ុន្តែវាជួយសម្រាប់បងប្អូនទាំងអស់គ្នាដែលពិបាកក្នុងការ add កាមេរ៉ា Wi-Fi ចូលនៅក្នុងទូរស័ព្ទដៃអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយជួបគ្នានៅវីដេអូក្រោយបាយ